โอเคបន្តពីយើងបានសិក្សាអំពី animation និង transition រួចរាល់យើងនឹងបន្តទៅ slide master. Slide master គឺជា slide maker ឬក៏ជាកន្លែងសម្រាប់កំណត់ការបង្ហាញ slide ទាំងអស់ ដើម្បីប្រើប្រាស់ slide master សូមចូល view យកពាក្យថា slide master នេះគឺជា slide maker ដែលវានឹងកត់លក្ខណៈនៃការបង្ហាញទាំងអស់របស់ slide. ឧទាហរណ៍ថា បើសិនជាខ្ញុំកំណត់ slide me ឬក៏ slide master របស់យើង យក transition ប្រភេទណាមួយនេះ ឧទាហរណ៍ថាយកមួយនេះ បាទ យក slide master close ខ្ញុំសូមបង្ហាញ slide មេថាគ្រប់ slide ទាំងអស់ នឹងមាន transition ដូចគ្នា អូខេ ប៉ុន្តែ ប្រសិនបើយើងចូល slide master យើងនឹងឃើញតម្រង slide នៅខាងក្រោមមានតម្រង់ផ្សេងៗគ្នា ប្រសិនបើយើងកំណត់ slide master transition ណាមួយនោះ ហើយយើងកំណត់តម្រង់ណាមួយតែយើងបានដាក់ដូចខាងក្រោម យើងអាចកំណត់តម្រង់ផ្សេងមួយទៀត ប្រសិនបើ slide ទាំងអស់ តម្រង់ slide ទាំងអស់នេះ យើងបានជ្រើសរើសតម្រង់ណាមួយ វានឹងមាន style ដោយអ្វីដែលយើងបានកំណត់ មានថាប្រសិនបើ យើងកំណត់តម្រង់ slide មួយនេះ ចលនាមួយនេះ នៅពេលដែលយើងបង្កើត slide តម្រង់បែបនេះ វានឹងទទួលបានលទ្ធផលបែបនេះទាំងអស់ ឧទាហរណ៍ slide ទី 3 របស់យើង គឺយើងបានចូលបង្កើតតម្រង់មួយនេះ ដូច្នេះ ប្រសិនបើយើងកំណត់តម្រង់មួយនេះ ក្នុង slide master transition លក្ខណៈដូចម្ដេច គ្រប់ចលនារបស់ slide មួយនេះ គឺមានតម្រង់ដូចគ្នា ឧទាហរណ៍ Okay, lực lên slide mới ini, desa slide mới ini, kêu dân bán cầm nót lại cái nạ tùm rộng xem xây kìa.